សួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍ការវិលត្រឡប់មកកាន់ Channel បារាំង Hero KH Cambodia។ ថ្ងៃនេះដែរខ្ញុំមានចំណេះដឹងខ្លីមួយមកធ្វើបទបង្ហាញជូនបងប្អូនឲ្យចេះអំពីរបៀបការទៅផ្លាស់ប្ដូរនៅ account លេខសម្ងាត់ account Facebook បាទអញ្ចឹងសម្រាប់បងប្អូនដែលអត់ទាន់ចេះទេសូមបងប្អូនមើលនៅវីដេអូដែលខ្ញុំធ្វើបទបង្ហាញប្រាប់មួយនេះបាទអញ្ចឹងមុននឹងចូលធ្វើបទបង្ហាញសូមបងប្អូនកុំភ្លេចជួយចុច like និង Subscribe ដាក់សញ្ញាកណ្ដឹងឲ្យ Channel ខ្ញុំបាទម្នាក់មួយផងដើម្បីទទួលបាននៅវីដេអូថ្មីៗពេលដែលខ្ញុំបាន upload នៅពេលក្រោយៗទៀតបាទអញ្ចឹងជាដំបូងបងប្អូនធ្វើការចូលទៅកាន់ account Facebook សិនមកបាទហើយបន្តមកទៀតបងប្អូនធ្វើការក្រឡេកមកមើលកន្លែងខាងក្រោមនេះបងប្អូនបាទអញ្ចឹងសម្រាប់ទូរស័ព្ទដៃ iPhone គឺវានៅខាងក្រោមបាទតែបើសម្រាប់ Android គឺវានៅខាងលើបងប្អូនបាទអញ្ចឹងបងប្អូនធ្វើការយកកន្លែង profile យើងមកអញ្ចឹងមកដល់ទម្រង់បែបនេះបងប្អូនក្រឡេកមកមើលខាងលើគឺមានសញ្ញាកងចាក់បាទអញ្ចឹងបើសិនជាអត់មានទេបងប្អូនមកមើលខាងក្រោមយកអាកដាលគេនេះបាទពាក្យថា setting and privacy នេះបាទសញ្ញារូបកងចាក់ដូចគ្នាណាបងប្អូនចុចចូលចឹងមកហើយបន្ទាប់មកទៀតបងប្អូនធ្វើការយកពាក្យថា setting បាទអញ្ចឹងបន្ទាប់មកទៀតបងប្អូនធ្វើការយកពាក្យខាងក្រោមគេបងប្អូននេះបាទ QQ ហ្នឹងបងប្អូនបាទបងប្អូនធ្វើការចុចមកហ្នឹងហើយបន្ទាប់មកទៀតបងប្អូនយកពាក្យថា password នេះបាទ password ហ្នឹងបងប្អូនចុចចុចចុចចូលចឹងមកបាទហ្នឹងហើយបន្ទាប់មកទៀតបងប្អូនធ្វើការក្រឡេកមកមើលខាងលើគេបងប្អូននេះបាទពាក្យអង់គ្លេសគេដាក់ថា change password បាទអញ្ចឹងភាសាខ្មែរយើងគេដាក់ថាផ្លាស់ប្ដូរលេខសម្ងាត់អញ្ចឹងណាអញ្ចឹងយើងធ្វើការចុចចូលមកបាទបន្ទាប់មកទៀតបងប្អូនធ្វើការយក account រូប Facebook យើងខាងលើហ្នឹងបងប្អូនបាទអញ្ចឹងបងប្អូនយកខាងលើគេមកបន្ទាប់មកទៀតមកដល់ត្រង់ចំណុចបែបនេះបងប្អូនឆ្ងល់ហើយបាទគឺមាន3ចំណុចបងប្អូនបាទអញ្ចឹង ចំណុចទី1គឺលេខកូដចាស់បងប្អូនបាទអញ្ចឹងចំណុចទី2គឺ password ថ្មីលេខកូដថ្មីបងប្អូនបាទអញ្ចឹងចំណុចទី3ក៏លេខកូដថ្មីដែរបងប្អូនបាទអញ្ចឹងអាកណ្ដាលហើយនិងអាក្រោមគេបងប្អូនធ្វើម៉េចដាក់ឲ្យដូចគ្នាអញ្ចឹងណាបងប្អូនបាទតែបើខាងលើគឺលេខកូដចាស់អញ្ចឹងបងប្អូនឆ្ងល់ទៀតធ្វើម៉េចមិនយើងភ្លេចលេខកូដចាស់បាត់ហើយនឹងបានលេខកូដចាស់មកពីណាបើយើងអត់ស្គាល់ផងអត់បញ្ហាទេបងប្អូនបងប្អូនក៏លេខមើលខាងក្រោមនេះបងប្អូនបាទកន្លែងមានរូបគេដាក់ថាសញ្ញាសួរហ្នឹងបងប្អូនបាទបងប្អូនចុចកន្លែងហ្នឹងមកសូម្បីតែខ្ញុំក៏ខ្ញុំអត់ដឹងដែរបងប្អូនបាទបងប្អូនធ្វើការចុចចូលដូចខ្ញុំអញ្ចឹងមកបាទហ្នឹងហើយបងប្អូនរងចាំតែបន្តិចទេបងប្អូនបាទអញ្ចឹងបងប្អូនធ្វើការរងចាំសិនបាទអញ្ចឹងបងប្អូននឹងឃើញអ៊ីមែលមួយបងប្អូនបាទអញ្ចឹង Facebook បងប្អូនពេលដែលបង្កើតបើមិនមានលេខទូរស័ព្ទហើយនឹងឬក៏មានអ៊ីមែលអញ្ចឹងបងប្អូនបាទអញ្ចឹងបើបងប្អូនពីរនឹងមានភ្ជាប់មួយណាគឺវានឹងប្រាប់យើងនៅចំណុចនេះបងប្អូនបាទអញ្ចឹងខ្ញុំលេខកូដខ្ញុំគឺវានឹងផ្ញើទៅ Gmail មួយនេះបងប្អូនហ្នឹងហើយឃើញបងប្អូនបាទអញ្ចឹងបងប្អូនបើមានលេខទូរស័ព្ទបងប្អូននឹងឃើញលេខទូរស័ព្ទនៅចំណុចអាកន្លែងអក្សរ K ហ្នឹងបងប្អូនបាទហ្នឹងហើយបើមិនជាបងប្អូនបានភ្ជាប់អ៊ីមែលទេអញ្ចឹងយើងធ្វើយ៉ាងម៉េចទៀតបងប្អូនយកពាក្យថាបន្តនេះមកបាទហ្នឹងហើយអញ្ចឹងវានឹងផ្ញើលេខកូដសម្ងាត់ទៅ Gmail របស់ខ្ញុំបាទអញ្ចឹងខ្ញុំសូមធ្វើការបិទដើម្បីទៅយក Gmail របស់ខ្ញុំបន្តិចសិនបាទហ្នឹងហើយហ្នឹងហើយបងប្អូនបាទឥឡូវខ្ញុំសូមវាយពាក្យសម្ងាត់ចូលអញ្ចឹងបងប្អូនបាទអញ្ចឹងយើងវាយលេខសម្ងាត់ដែលគេបានផ្ញើមកឲ្យយើងហើយយើងធ្វើការវាយបញ្ចូលនៅក្នុងហ្នឹងទៅហើយបន្ទាប់មកបងប្អូនយកពាក្យថាបន្តទៀតបាទហ្នឹងហើយអញ្ចឹងបងប្អូនធ្វើការរងចាំបន្តិចបាទអញ្ចឹងត្រង់ចំណុចនេះគឺឲ្យយើងបង្កើតលេខសម្ងាត់ថ្មីបងប្អូនបាទអញ្ចឹងបងប្អូនធ្វើការបង្កើតពាក្យសម្ងាត់ថ្មីទៅបងប្អូនបាទអញ្ចឹងខ្ញុំសូមធ្វើការវាយនៅលេខសម្ងាត់ថ្មីអញ្ចឹងណាបងប្អូនបាទអញ្ចឹងបងប្អូនវាយលេខសម្ងាត់បងប្អូនទៅខ្ញុំវាយលេខសម្ងាត់របស់ខ្ញុំអញ្ចឹងណាបងប្អូនបាទហ្នឹងហើយបងប្អូនវាយទៅខ្ញុំសូមវាយលេខសម្ងាត់ខ្ញុំបាទអញ្ចឹងបន្ទាប់ពីខ្ញុំបានធ្វើការវាយលេខសម្ងាត់រួចរាល់ហើយខ្ញុំពិនិត្យមើលត្រឹមត្រូវអត់បងប្អូនបាទកុំឲ្យយើងភ្លេចចឹងណាបងប្អូនបាទអញ្ចឹងបន្ទាប់ពីយើងវាយរួចហើយបងប្អូនយកពាក្យថាបន្ទាប់ទៀតមកបាទហ្នឹងហើយអញ្ចឹងបងប្អូនធ្វើការរងចាំទៅវានឹងធ្វើការផ្លាស់ប្ដូរលេខសម្ងាត់ថ្មីឲ្យយើងបាទអញ្ចឹងបងប្អូនអាចយកប៊ិចឬក៏សៀវភៅយកមកកត់ទុកទៅដើម្បីចាំដើម្បីយើងស្រួលប្រើប្រាស់នៅថ្ងៃក្រោយទៀតបងប្អូនបាទហ្នឹងហើយអញ្ចឹងបន្ទាប់មកវាចេញមកតម្រងបែបនេះបាទអញ្ចឹងយើងយកពាក្យថាបន្តទៀតមកបងប្អូនបាទហ្នឹងហើយឬក៏យើងចុចចាក់ចេញក៏បានដែរបងប្អូនបាទចុច cancel ចោលហ្នឹងមកបងប្អូនបាទហ្នឹងហើយអញ្ចឹងយើងបានធ្វើការផ្លាស់ប្ដូររួចរាល់ហើយបងប្អូនបាទលេខកូដហ្នឹងបងប្អូនបាទហ្នឹងហើយហើយយើងចាក់ចេញមកអស់មកបាទហ្នឹងហើយ។ អញ្ចឹងរបៀបការផ្លាស់ប្ដូរនៅលេខសម្ងាត់ account Facebook គឺមានតែប៉ុណ្ណឹងទេបងប្អូនបាទសម្រាប់វីដេអូមួយនេះបាទអញ្ចឹងជាចុងក្រោយសូមបងប្អូនកុំភ្លេចជួយចុច like និង Subscribe ដាក់សញ្ញាកណ្ដឹងឲ្យ channel ខ្ញុំបាទម្នាក់មួយផងដើម្បីទទួលបាននៅវីដេអូគន្លឹះថ្មីៗអំពីទូរស័ព្ទដៃហ្នឹងហើយអញ្ចឹងជួបគ្នានៅវីដេអូក្រោយអរគុណបងប្អូនសូមគោរពលាបាទ។